บาจะเรียบตัวในไงนี่จะไงตีประมาณนี่ขายปีไงตีมวยเด้งเนี่ยนั่งไงตรอยบ้างไงนี่ไงมวยไงบาทขายปีไงตีมวยชนะปีปอนมาไพ่บาทนี่ในเขียงบาทเราในอเวนคูเวอร์นั้นบีลองเทอออริเกนออร์วาชิงตันสเตทบาทบาทในบาทนี่ในยืนเรียบจำเฟอร์ลำนาเตาเชียร์บาทบาทบาทปอนปอนปอนไตรบาทในกัดในแนวนอมเปล่าบาทลายยืนมาสัมจอดจะกัดมาติดดำใบยำปะปอบาทในปะปอกัดเมียนจากไฟเมียนคนใดคนนอกบาทลอยบาทลอยปอนปอนเตี้ยวชาได้จ้ะเมียนโอ้กัดปะปอกัดเตี้ยวชาเนี่ยบัดทบองมาบ่นนะยำไตเนี่ยจินเรียปอนปอนทาเนี่ยบัตรปองกันนะเกยยังติงปะปอเกยเมียนจับปลากระเตียวชาน้ำดักชามีชากระเตียวน้ำดักไปเลยบ้างเราเราขนมปิ้งเราใครจะเตะมันเมียนได้บ้างเนี่ยเนี่ยสเตอร์เนี่ยยูทูบแฟนบ้างปองปนเมย์ชากระเตียวบ้างบาดเมียนจากควายเมียนชากระเตียวบ้างจังบานทาย่อมสำนักปองปนเตาตีนาปองปนลกรอบอ่านบ้างกระตูลบ้างมันเป็นทักย่อมนั่งเนี่ยโอ้ชนะปนนานในโอ้ชนะอัปไปเต็กตัวบ้างแน่ปนปนใส่ชั่วโมงอีกแต่ปนใส่ยมชั่วโมงนะครับค่ะชั่วโมงยมมองนุ่งจีเจชั่วโมงยมซีนาซีนาใส่มอมเอาใส่มอมบ้างเอาเอาใส่มอมเดาครัวจังบ้างอันนี้ก็สกอร์ยมซีนาเนาะยังไงบ้างปนแน่ปอบบ้างปนในหนังในยังบ้างเป็นปอบบ้างปอบชั่วโมงบ้างนี่ปปอเนี่ยแฟนคูเวอร์บอกผมว่าในกำมือมั้ยยังพวกในโรจีดเนี่ยแฟนคูเวอร์ปปอมั้ยในเราสระขมายสระกันนักในนาได้จากยมเนี่ยพนมเปิ้ลเนี่ยพนมเปิ้ลเนี่ยได้ฉบามเปิ้ลตอนเนี่ยฉบามเปิ้ลพนมเปิ้ลแบบต้องยังบางคนนักจราจรมากยมก็น่าจะเสียบเรียนโอเคจ้าเมียบางคนมันเนี่ยได้ยมเมียบางคนบุญเนี่ยบุญเนี่ยยังบองเก็บบองบองเก็บบองไอ้เจนเนี่ยต้องเอาคืนนาวินาได้ยังนาวิจิญญาโอเควิจิญญาจ่าปามักยังนาวิจิญญาโอเคบ่านาวตำบลเนี่ยเมียนบ่าบ่าโอ้ไงโอ้ไงกําไทม์เดียดมือช่วยไทม์พร้อมมาได้ไงครับครูสร้างยังกับเป็นบองโอ้ผมบุญเนี่ยปุ่มบุญเนี่ยจ้าแต่บองโอ้ปัสลับเอาให้จุดนั้นเอาโอ้เทนลิงก์ในแต่กอดบองใส่มือในโอริแกนโอ้ดอกปีจ้าให้กอดก้นเปิ้ลเกนจ้าไอ้ไอ้สูนอมันติงจุยเต้ไอ้ยังจุกเนียนเอาอีน่ะจ้าจุกเนียนเอาอีน่ะยังจุกเนียนในนั้นในวันตอนยังในวิจิญญาบ้าlong story ครัวซาบองคลายខ្ញុំបងអត់ដឹងគាត់នៅពីមុនគាត់នៅស្រុកខ្មែរគាត់នៅផ្ទះចិត្តខ្ញុំអូខេបើអញ្ចឹងខ្ញុំស្គាល់គ្នាមានថ្ងៃមួយខ្ញុំមកលេងគាត់នៅអូរីហ្គិនគ្រួសារខ្ញុំក៏គាត់ឃើញខ្ញុំអូបាទដែលមូលហេតុភ្លាមច្រឡាក់ភ្លាមខ្ញុំក៏ច្រឡាក់ភ្លាមអូអញ្ចឹងឯងអូបាទមួយយ៉ាងដែរបងប្អូននិស័យឧបនិស័យក្រានឃើញភ្លាមច្រឡាក់ផ្លេតហ្មងបាទគូប្រេងបាទគូប្រេងបាទប្រេងគេបងក៏ត្រូវការទឹកក្តៅឯងបាទហ្នឹងហើយចាបងត្រូវការតែណាបងអត់ទេមានទឹកក្តៅញ៉ាំទឹកត្រជាក់ដែរបងពីកៅទៀតអញ្ចឹងរៀបញ៉ាំទឹកកុំឲ្យយើងហ្នឹងឯងកុំឲ្យខាតពេកបាទអត់ទៅនៅក្នុងដំណើរនឹងមានអ្នកណាទៅជាមួយយើងដែរឬអត់ទេអត់ទេអូខេបងថាបងអូនស្រីខ្ញុំទៅជាមួយឥឡូវគេអត់បានទៅទេព្រោះគេទៅមិនទាំងផ្ទះជាងទៅឥឡូវគេរវល់រៀបចំវាយវ៉ាជាមួយគេទៅគេចាអញ្ចឹងទៅយើងគិតថាញ៉ាំអីហើយសម្រាប់គេថាទៅឡាន1ឬឡាន2ពួកអីបើឡានខ្ញុំ foreigner ខ្ញុំអាចជិះបាន6នាក់អញ្ចឹងឡានមួយហ្នឹងអញ្ចឹងតែឡាន1ឡាន2ឡាន2ខ្សែខ្ញុំត្រូវបើកឯងខាងក្រោយមួយហើយត្រូវយើងដាក់អវ៉ាន់តិចជួយទៅបើគេថាគេចង់គេនៅនោះឬមួយគេថាយើងដើរលេងគ្រប់កន្លែងអស់ហើយយើងអត់មានថាទៅណាទៀតទេចង់ត្រឡប់មកគេលេងយកវិញក៏បានចា
អាចព្រឹកឡើងទៅគូរៀនវិញក៏បានដែរចាំចាំមើលសភាពការនឹងចាំមើលសភាពការយល់ណាបាទអូខេអរគុណច្រើនបាទបាទខ្ញុំបាទឯកម៉ៃកូនតែបាទតែងតែពំនាំយកនៅទស្សនីយភាពនឹងការតំណាក់ដំណងចក្តីរອບអាននេះគឺថាមិនមែនជាបងប្អូនមិត្តភក្តិអីទេគឺជា relate by YouTube បាទបានចឹងទៅបាទការចាំបានចាំបានចាំជម្រាបបងប្អូនតាការកតាមគឺថាវាចឹងហើយបងប្អូនជាផ្ទះតែខ្ញុំឆ្លងហើយឆ្លងខ្មែរបាទខ្មែរយើងគឺថាទៅទីណាដល់ទីណាក៏ដោយគឺយើងគោរពរាប់អានគ្នាបាទល្អក្លឿនដាក់គ្នានេះឲ្យសន្តានចិត្តខ្មែរយើងបាទសន្តានចិត្តខ្មែរយើងគឺល្អល្អត្រង់គឺថារាប់អានរាក់ទាក់ដូចជាបងប្អូនចេញពីផ្ទៃតែមួយមិនមែនថាកាត់រាប់អានយើងក្នុងឋានៈយើងធូរធារបានកាត់រាប់អានមិនទេភាកច្រើនបំផុតបងប្អូនដែលបាទខ្មែរយើងមានសន្តានចិត្តមួយហ្នឹងគឺល្អបំផុតបាទល្អបំផុតហ្នឹងហើយដែលខ្ញុំចង់និយាយជូនបងប្អូនថាសម័យខ្មែរក្រហមសម្លាប់មនុស្សអស់រាប់លានបាទហេតុអីដល់ស្រុកស្រួលបួលទៅមិនមានការសងសឹកឈ្នាននេះតបាទសងសឹកគ្នាសម្លាប់គ្នាដើម្បីបាទនៅសងគំនុំចិត្តដោយខ្មែរយើងមានមូលដ្ឋានមួយគឺមេត្តាធម៌បាទមេត្តាធម៌ហ្នឹងសំខាន់ណាស់បងប្អូនគឺថាចិត្តប្រសាយឯងដោយយល់ថាការសម្លាប់នឹងបើយើងសងសឹកទៅវិញទៅមកទៅក៏វាមិនបានមនុស្សដែលលោកចែកឋានផុតរលត់ទៅហើយដែរទេបាទអញ្ចឹងបាទធ្វើការរំងាប់ដោយមេត្តាធម៌នឹងហើយបងខ្ញុំបាទចង់ជម្រាបទៅព្រះពុទ្ធសាសនាដែលជ្រាបបាទសូមកាក់ទេរូបទាំងអស់នោះគ្រួសារខ្ញុំក៏ទទួលអូចាអូខ្ញុំជួបបងទៅឡងទៅមើលអាកន្លែងគាត់ទទួលគាត់គូរូបបាទអូបងប្អូនហើយផ្ទះនេះគឺវិចិត្រករបាទវិចិត្រករអ្នកគូរូបបងប្អូនហើយបាទគូរូបសតបាទនេះរូបប្រពន្ធកើតបាទអានោះរូបខ្លួនកើតអូបងប្អូនថ្ងៃនេះយើងមកដល់ផ្ទះវិចិត្រករបាទដល់ឡើងខ្ញុំនិយាយមិញហ្នឹងបាទគឺថាព្រះពុទ្ធសាសនាបានពន្យល់មនុស្សណែឲ្យមានខន្តីឲ្យមានមេត្តាធម៌ហើយនឹងសេចក្តីស្រឡាញ់បាទប៉ុន្តែមិនមែនចាំតែព្រះពុទ្ធសាសនាទេបាទសាសនាដទៃក៏ដោយគឺថាមាគាដឹកនាំណែសត្វលោកគឺមានតែមួយទេគឺសេចក្តីស្រឡាញ់គោរពហើយនឹងសន្តោសនេះណែមែននៃសាសនាគ្រប់សាសនាបាទគឺថាមានសេចក្តីសន្តោសអនិច្ចស្រឡាញ់បាទការពីថែរក្សាបាទអរគុណបងប្អូនមួយជាន់ទៀតចាតាមបទទុកទាំងអស់បាទអរគុណបាទនេះហើយដែលខ្ញុំចង់និយាយបងប្អូនមកដល់ល្អអកល្អអឿនណាសាស្រៈបាននិយាយគ្នាគោជាងបានស្គាល់គ្នាពីកាលចឹងបាទចំជុំទស្សនីយភាពនៃវិចិត្រករប្តីគាត់ហើយជាអ្នកជាងគំនូរបាទបាទអាចអ្នកគូបាទកើតគូស្អាតបងប្អូនណាបាទណាបាទបងប្អូនខ្ញុំយកចិត្តចិត្តឲ្យបងប្អូនមើលស្នាដៃអ្នកកំនូបាទនឹងគ្រូបងស្រីនិយាយបាទជាករមន្តី7បាទខ្ញុំស្រឡាញ់ស្រឡាញ់ដែលការតបតែងក្នុងផ្ទះលាចម្រោះវប្បធម៌ខ្មែរនិងវប្បធម៌សហរដ្ឋអាមេរិកបាទអញ្ចឹងបានន័យថាអញ្ចឹងខ្ញុំសូមទៅសើសហរដ្ឋអាមេរិកដែលបានអនុញ្ញាតឲ្យជនភៀសខ្លួនគ្រប់ប្រទេសរ៉ោណូវើលអញ្ជើញមកនៅស្រុកអាមេរិកហ្នឹងគឺដើម្បី
បាទបដូរនៅចំណេះដឹងបដូរនៅនៃ culture custom បាទបដូរគ្នាបាទបង្កើនបាននៅអ្វីដែលនៅលូតលាស់បាទអរគុណបងប្អូនអរណាស់បាទអរគុណច្រើនបាទឥឡូវនេះខ្ញុំមករៀបក៏ជាមួយបងបាទមើលតើបងប្អូនបាទដៃកណ្ដូបាទបងស្រីដាក់ស្មារតីប្រព័ន្ធតែកត់ឆ្លាញ់ទៅបានទៅដល់ទៅដល់អីហ្នឹងខ្ញុំតាមពីខ្ញុំខ្វះអីណាបងខ្វះគ្រឿងគ្រឿងប្រាក់ខ្ញុំគ្រឿងគ្រឿងតែឃើញឆ្ងាញ់ហ្នឹងនេះបងខ្លាចចិត្តខ្លាចដើមចានេះខ្ញុំចង់និយាយខ្ញុំចង់ប៉ុណ្ណឹងបាទមែនជើញមកមែនញ៉ាំបបរជាមួយខ្ញុំបាទបាទបាទកំពុងតែរៀបចំហើយបាទខ្ញុំខ្ញុំនឹងទៅរៀបបាទអរគុណច្រើនបងប្អូនចាំជួបវគ្គក្រោយទៀតបងមានឆាក់ខ្វាយចាអីនេះបាទនឹងកំពុងពូនខ្ញុំកំពុងផ្សំបបរមកនេះបាទសម្ដែងខ្ញុំបងប្អូនព្រឹកមិញហ្នឹងគឺខ្ញុំអត់ញ៉ាំអីទេខ្ញុំឲ្យអណែពោះខ្ញុំឲ្យវាអឹមទីវាខ្ញុំមកខ្ញុំដឹងថាម៉ោហ្នឹងបានរបស់ឆ្ងាញ់ផ្លែឆ្ងាញ់មែនសស្របនឹងឈ្មោះខ្ញុំឈ្មោះអេងដូចយើងហេងទៅទីណាហេងបាទចាអូចាំខ្ញុំនាំបងជួបបន្ទប់គាត់គូររូបនៅខាងក្នុងនេះអូខេរូបទៅបងបងញ៉ាំខ្លាំងទេចាអរគុណចាចាជាសុកមកអបសុកនឹងធ្វើអីខាយបាទកថាអបសុកកិតអ្នកវិចិត្រករអ្នកគូរូបកថាកិតអបសុកបាទតើយើងអ្នកអត់ចេះគូទៅជាអត់អបសុកបាទបងអាយយើងស្វាគមន៍យើងស្វាវិញមកណែបងណែអាណាក៏បានដែរបាទណែមិនទៅបបោរសជាតិណែបាទហ្នឹងឯងបើខាងបានណាខាងបានណាស្ទើរឲ្យក្រាប់ខ្ញុំណាចាត្រូវការទឹកក្តៅទឹកអីទៀតនេះបងចាក់ខ្វៃចាក់ខ្វៃនៅណោបងបងនេះបងបងដាក់ជើងផ្សារបងហើយຕ້ອງក្រៅក្តៅបាទអត់អីទេបាទខ្ញុំថែមចុះថែមឡើងគោកទៅថែមទឹកតែខ្លួនដាក់នេះអត់ទោះនេះបងឈ្មោះអីដែរយកឈ្មោះខ្វៃខាងក្រៅបងបាទឈ្មោះរ៉េតរ៉េតបាទយកដូរយូរហើយអូខេបាទអូខេបាទទៅជាអូមកនេះហ្នឹងហើយណែគ្រួសារឈ្មោះខ្ញុំណែណែប្តីឈ្មោះរិទ្ធបាទអរគុណច្រើនបងប្អូនខ្ញុំដែរហើយបាទយើងត្រូវការពេលវេលាណែខ្ញុំកុំកល់ទៅអីនៅខាងនោះមានទៀតបងហើយអញ្ចឹងនិយាយគ្នាណាស់អរគុណច្រើនបងប្អូនជម្រាបលាសុខសប្បាយទាំងអស់គ្នាបាទ